បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍យុថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online បងប្អូនទាំងគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាដើម្បី Click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធ YouTube បាទសិនជាបងប្អូនគ្នាចង់សិក្សាពាក់ព័ន្ធ YouTube កាន់តែច្បាស់សូមចូលមកកាន់ Playlist ជាមួយនឹង Channel សមាគមកម្ពុជាសូមចូលមកកាន់ពាក់ព័ន្ធនឹង Playlist ទូរស័ព្ទដៃបាទសិនជាបងប្អូនគ្នាប្រើប្រាស់ទូរស័ព្ទដៃបាទសិនជាបងប្អូនគ្នាប្រើប្រាស់ប្រព័ន្ធ Computer សូមចូលមកកាន់ Playlistមេរៀនផ្នែកកុំព្យូទ័របើសិនជាបងប្អូននេះពាក់ព័ន្ធនឹង security សូមចូលមកកាន់ playlist security ករណីបងប្អូននេះមានបញ្ហាពាក់ព័ន្ធនឹង copyright សូមចូលមកកាន់ playlist copyright បើសិនជាបងប្អូននេះគ្រប់គោលការណ៍ទាំងអស់ហើយអាចចង់ apply monetization សូមចូលមកកាន់ playlist monetization បាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញ4 channel សម្រាប់បងប្អូននេះដើម្បី grow up ទាំងអស់គ្នាជាមួយនឹង subscribe បាទអរគុណបាទអញ្ចឹង channel ទី1ឈ្មោះថា survival បាទ survival បាទ survival lifestyle បាទនឹងអានថាម៉េចទៅបងប្អូនគ្នាពាក្យភាសាអង់គ្លេសណាសម័យគ្រូក៏អត់ចេះអានដែរគ្រូអត់ចេះអង់គ្លេសទេបងប្អូនគ្នាបាទអរគុណអញ្ចឹងគឺពាក្យនេះគេហៅថាពាក្យបច្ចេកទេសសម្រាប់បរទេសបើសិនជាខ្មែរយើងពិបាកដែរបើអានហើយពិបាកវាយដែរអញ្ចឹង channel បែបនេះគឺជា content បែបបរទេសបាទបងបរទេសទៅវាយត្រូវត្រូវទេបាទត្រូវបាទ lifestyle គឺពាក្យនេះពាក្យសាមញ្ញធម្មតាទេពេលខ្លះអា channel នេះ survival គេហៅថា survival តំតានដាច់ how can I survive អញ្ចឹងណាតើខ្ញុំអាចរស់នៅពេលណារហូតដល់ពេលណាអញ្ចឹងណាឧទាហរណ៍អញ្ចឹងណា how can I survive here okay how can I survive បាទតើខ្ញុំអាចរស់យ៉ាងម៉េចបាទអូខេនេះពាក្យហ្នឹងពាក្យមិនធម្មតាទេដែលអាចរកឃើញពាក្យបែបនេះបាទ survival lifestyle បាទគឺជីវិតរស់នៅជាមួយនឹងធម្មជាតិបែបនេះបាទជាមួយនឹង thumbnail ជាមួយនឹងអូ thumbnail ធ្វើស្អាតមែនតើបងប្អូននេះគឺសរសើរមែនតើហើយឥឡូវយើងមើល channel គាត់ណាគឺបែប primitive បាទ complete ណាស្គាល់អ្នក primitive ហើយបងប្អូននេះពិសេសមែនតើបាទនេះជាលើកទី1លើកទី2ទី3ហើយដែលយើងទទួលបាននៅបែប primitive បាទអញ្ចឹង channel នេះគឺនឹងមានខ្វះកន្លែងខាងក្រោមនេះគឺខ្វះការរៀបចំជាមួយនឹងគេហៅថា popular ឬក៏ដូចជា section ផ្សេងៗបើសិនជាយើងមើលកន្លែង playlist គឺគាត់មាន play តែមួយទេអញ្ចឹងគាត់អាចអត់អាចបង្កើត section បានច្រើនទេគាត់ section បានតែមួយបាទអញ្ចឹងនេះអូទើបតែចាប់ផ្ដើមប៉ុន្តែការចាប់ផ្ដើមរបស់គាត់មិនធម្មតាទេស្នាដៃកាត់តជាមួយនឹងការសម្ដែងគឺល្អមែនទែនបាទតើសារនេះគឺជំនាញផ្នែក Photoshop បាទអ្នកជំនាញផ្នែក graphic តែម្ដងបាទយើងមើលគ្រាន់តែការរៀបចំ channel ក៏ដូចជាការមើលវីដេអូការរៀបចំចាប់ប្លង់គឺល្អមែនទែនបាទអញ្ចឹងមិនខុសទេបងប្អូននេះស្គាល់ channel នេះគឺមិនធម្មតាទេយើងអាចយកបទពិសោធន៍ក្នុងការដឹកសម្ដែងក៏ដូចជាការកាត់តការចាប់ប្លង់និងគេហៅថាពន្លឺដូចជាតិចនិចក្នុងការចាប់ប្លង់របស់គាត់ណាល្អមែនទែនសម្រាប់បងប្អូននេះដែលចង់ថតលក្ខណៈបែប primitive បាទអរគុណច្រើនអញ្ចឹង complete ចូលទៅកាន់ channel survival lifestyle ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ក៏ដូចជាស្គាល់ទាំងអស់គ្នានៅលើប្រព័ន្ធ YouTubeបាទបើសិនជាយើងមើល about បាទ about okay សរសេរប៉ុណ្្នឹងក៏បានដែរបាទអរគុណអញ្ចឹង channel ទៅតែបកកើទេប៉ុន្តែទឹកដៃនិងស្នាដៃគឺសូមសរសើរបាទអរគុណច្រើនបាទ channel បន្តគឺឈ្មោះថា street food in Siem Reap បាទ street food in Siem Reap គឺជា channel មួយដែលនៅទឹកដី Siem Reap តែម្ដងបាទអញ្ចឹង channel គឺនៅខ្វះការរៀបចំកន្លែង channel trailer ខាងមុខនេះបាទភាគច្រើនគឺបងប្អូនគ្នាតែងតែអត់ចង់រៀបចំនៅ channel ឲ្យបានស្អាតបាទអញ្ចឹងបើសិនជាអាចរៀបចំតិចទៅណាពេលខ្លះតាក់ទាញទៅគេចូលមើលកាន់តែច្រើនហើយយើងមើល playlist បាទមាន playlist ហើយអញ្ចឹងយើងអាចបង្កើតជាមួយ channel section បានបាទអូខេនេះហើយមុខម្ហូបគឺបងប្អូនយើងនៅខេត្តសៀមរាបតែម្ដងបាទបងប្អូនចង់ភ្លក់មុខម្ហូបសៀមរាបគឺអាចធ្វើតាមបានដើម្បីស្គាល់រសជាតិបាទអរគុណច្រើនអញ្ចឹង channel បន្ទាប់គឺឈ្មោះថាភ័ក្រឈុកបាទភ័ក្រឈុកថាអីបាទផាឈុកផាឈុកបាទផាឈុកដេអានខុសប្រាក់ឈុងបាទប្រាក់ឈុងអើយផាជាប្រាក់เนาะ PA ប្រាក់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 ឈុកប្រាក់ឈុកអរគុណច្រើនអញ្ចឹងករណីខ្លះគឺឈ្មោះ channel បបាអានប៉ុន្តែថ្ងៃក្រោយវានឹងរែងបាទប៉ុន្តែ channel ខ្លះគឺឈ្មោះស្រួលគេក៏ដាក់ស្រួលដូចគ្នាអញ្ចឹងធ្វើឲ្យការជន់ឈ្មោះនឹងកាន់តែច្រើនបាទហ្នឹងគេហៅថា unique name បើសិនយើងអានដាច់ឬក៏ពាក្យហ្នឹងគឺពិបាកវាអាច unique name ដែរបាទគឺមានពាក្យមានឈ្មោះតែឯងប
បាទអរគុណច្រើនអញ្ចឹងគឺជា channel មួយដែលចែករំលែកនៅបែបការអប់រំផ្លូវចិត្តបាទជាមួយនឹងប្រធមបាទអរគុណច្រើនអញ្ចឹងបាទនេះគឺការចែករំលែកជាមួយនឹងប្រធមផងដែរបងប្អូនគ្នាបាទអធិស្ឋានណាកាលណាយកអញ្ចឹងគឺផ្សងសំនាងបើសិនជា original គឺអត់អីទេអញ្ចឹងបើសិនជា channel បែបនេះគឺអាចមានហានិភ័យមួយអប្រូនិងមិនអប្រូនៅជាមួយគ្នាប៉ុន្តែសំខាន់បើសិនជាគេអនុញ្ញាតឲ្យយើងយកប្រើប្រាស់សូមដាក់ credit ទៅកាន់ម្ចាស់ដើមបាទយកចេញពី channel ណាសំឡេងចេញមកពីណាយើងត្រូវដាក់ credit ឲ្យម្ចាស់ដើមបងប្អូនណាឥឡូវយើងមើល channel គាត់តើតើមាន credit ឬទេបាទសំដែងដោយអូខេបាទយើងមើល keyword បាទ creative comment អញ្ចឹងកាលណាដាក់ creative comment អញ្ចឹងបងប្អូនអាចយកសំឡេងហ្នឹងយកទៅប្រើប្រាស់បានអូខេនេះ credit ប្រភពអញ្ចឹងគឺមានប្រភពតែម្ដងយើងចុចទៅទៅដល់ម្ចាស់ដើមហើយនេះអូខេបាទឥឡូវយើងមើលបាទនេះគឺជាប្រភពម្ចាស់ដើមបាទអរគុណនេះហើយដែលគេហៅថា credit បងប្អូនអស់គ្នាណាតោះនេះនឹងឲ្យគេហៅ credit បាទអរគុណអញ្ចឹងសង្ឃឹមថាបងប្អូនអស់គ្នានឹងគាំទ្រទាំងអស់គ្នានៅ channel បាទអរគុណខ្ញុំដាក់នៅក្នុង description ដើម្បីឲ្យបងប្អូនអស់គ្នាបាទប្រាឈុកណាបាទអរគុណអញ្ចឹង channel ចុងក្រោយគឺឈ្មោះថា highlight បាល់ទាត់បាទ highlight បាល់ទាត់គឺពាក់ព័ន្ធនឹងការបង្ហាញពាក់ព័ន្ធនឹងបាល់ទាត់ណាបងប្អូនអស់គ្នាដែលនិយមបាល់ទាត់អាចចូលគាំទ្រនៅ channel highlight បាល់ទាត់បានបាទអញ្ចឹងចុងក្រោយនេះមុននឹងបញ្ចប់ខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង channel ដែលត្រូវការដាក់ credit បញ្ជាក់ឡើងវិញបងប្អូនគ្នាដែលចង់យកវីដេអូគេចង់យកសំឡេងគេមកប្រើប្រាស់កាលណាគេដាក់ creative comment បាទអញ្ចឹងយើងយកមកប្រើប្រាស់បានប៉ុន្តែកុំភ្លេចដាក់ credit ម្ចាស់ដើមបងប្អូនណាដូចខ្ញុំប្រាប់មកអញ្ចឹងគឺនៅពេលយើងចុចទៅដល់ម្ចាស់ដើមតែម្ដងបាទនេះទាំងអ្នកសម្ដែងទាំងអ្នកនិយាយទាំងអ្នកច្រៀងហើយជាមួយនឹងប្រភពដើមណាហើយយើងអាចទៅសេបន្ថែម description ខាងក្រោមទៀតដើម្បីសរបញ្ជាក់ថាយើងឲ្យតម្លៃទៅកាន់ម្ចាស់ដើមមកគេបាទគឺជាការអនុញ្ញាតមួយបើទោះបីជាគេដាក់ creative comment ក៏ដោយហើយវីដេអូនេះក៏បងប្អូនអាច download បានដែរបងប្អូន download សំឡេងនេះទៅយកទៅប្រើប្រាស់ហើយក៏ត្រូវ copy បែបនេះដែរនេះប្រភពបាទបងយកទាំងអស់ក៏បានឬក៏យកធម្មនេះក៏បានដែរតោះនេះក៏ហៅត្រូវការប្រភពដើមបាទបើយើងយកតពីគាត់យើងអាច copy link មួយទៀតបញ្ចូលមកតង់ទៀតក៏បានឬក៏បើសិនយើងអាចទេយើងចូលទៅកាន់ប្រភពដើមក៏បានឬក៏យកពីនេះក៏បានតែដល់ពេលដែលយើងយកពីនេះសូមដាក់ credit មួយទៀតមកដើម្បីអមទៅជាមួយគ្នាអញ្ចឹងពេលដែល YouTube ឆែកត្រួតពិនិត្យគេនឹងត្រួតពិនិត្យទាំងអស់ហ្នឹងបាទអរគុណសង្ឃឹមថានឹងយល់ទាំងអស់គ្នាភាគច្រើនគឺខុសដោយសារ credit នេះឯងគេហៅថា value បាទអរគុណច្រើនបាយបាយសង្ឃឹមថានឹងយល់ខ្លះៗ